បាទសួស្តីបងប្អូនទាំងអស់ថ្ងៃនេះមកព្រៃរិស័យបងប្អូនអើយឆ្ងាយហ៎ម៉ោង9ហើយមិនទាន់មកដល់ព្រៃហងដល់ដល់ផ្លូវជួលហើយបងប្អូនណាចេញពីផ្ទះតាំងម៉ោង4កន្លះបងចាំដៃគូជួបគ្នាឥឡូវមិនទាន់បានដើររយបងប្អូនអើយហើយ ព្រៃអស័យច្រើនណាស់ហើយមើលទៅដូចមានប្រភេទផ្កាថ្នាំអីទៀតនេះចាំរមើលក្រោយពីសម្រាប់អឺរដូវវស្សានឹងថ្ងៃនេះថ្ងៃចេញថ្ងៃចេញបប្រតិបត្តិការថ្ងៃទី1នេះបដៃគូអឺខានជួបនេះមួយឆ្នាំហ៎លោក អីយ៉ា ដើរមួយខែអត់អស់ អូដើរមួយខែអស់បងប្អូនអើយអត់ប្រាប់ទេទុកដើរដល់2នាក់ឯង ហ្នឹងហើយបានបោះល្អខ្ញុំថតជូនបងប្អូនទៀតដឹងឲ្យពិសេសហើយញាក់ញាក់សាច់ហើយជុំជុំអីសវោហ៎ នេះមួយមួយជុំចាក់ បាទជុំភ្លោះស្អិតអី ដើរតាច់នោះតែអេអេដែរ ហ្នឹង